មករបរណាដែលមនុស្សឯទៀតគ្មានជំនឿបាទពួកយើងជួនកាលប្រសិនបើពួកយើងនាំគ្នារើសអាណាដែលមានមនុស្សគ្រប់ត្រច្រើនណាមិនប្រកាសថាពួកយើងចេញរកស៊ីទៅជោគជ័យទេអើប្រសិនបើយើងជោគជ័យមនុស្សផ្សេងទៀតក៏គេនាំគ្នាធ្វើតាមយើងច្រើនដែរមែនទេអញ្ចឹងពួកយើងគួរតែគិតតាមរបៀបដែលចេញមកគាត់ត្រូវមុខរបរគាត់ហ្នឹងណាគឺគាត់ចាប់ដើមឡើងភ្លាមអឺពីមុនគឺគាត់ជាគ្រូបង្រៀនបាទគាត់ជាគ្រូបង្រៀនអញ្ចឹងគាត់មុនពេលដែលគាត់ឈប់មុនពេលដែលគាត់ឈប់ហ្នឹងគឺគាត់អត់ទាន់ដឹងថាតើត្រូវចេញទៅរកស៊ីអីទេណាហើយបន្ទាប់មកមិនគាត់ទៅអាមេរិកនៅពេលដែលគាត់ទៅអាមេរិកអ្វីដែលគាត់ឃើញហ្នឹងគឺគាត់ឃើញឱកាសមួយគឺចេញមកពីអ៊ីនធឺណិតបាទអញ្ចឹងគាត់សាកវាយនៅលើអ៊ីនធឺណិតហៅពាក្យបៀស្រាបៀចិនណាអត់ឃើញទេនេះគាត់នៅពេលដែលអត់ឃើញស្រាបៀចិននៅលើអ៊ីនធឺណិតហើយមិនគាត់ចាប់ដើមឃើញថាមានឱកាសធំមែនទែនដែលគាត់ទៅវិញគាត់បើកក្រុមហ៊ុនអ៊ីនធឺណិតមួយគឺគាត់នឹងអាចជោគជ័យខ្លាំងគឺធ្វើយ៉ាងម៉េចឲ្យនៅលើអ៊ីនធឺណិតទូទាំងពិភពលោកអាចបើកទៅឃើញស្រាបៀចិនហ៎អញ្ចឹងណាគាត់មើលឃើញឱកាសអញ្ចឹងណាប៉ុន្តែនៅពេលដែលគាត់មកវិញគឺអ្នកដែលជឿដោយគាត់ហ្នឹងណាគឺរស់សឹងតែអត់ឃើញទេបាទមានតែគាត់ទេហើយមានតែពួកម៉ាក់តែពីរបីនាក់ទេកែវនោះពួកម៉ាក់ផ្សេងទៀតច្រើនអ្នកមែនទែនគឺគាត់គេបដិសេធគំនិតគាត់ចោលបាទសូម្បីតែប្រពន្ធគាត់ហ្នឹងក៏អត់មានជំនឿដែរបាទហើយសាធារណជនទូទៅសម័យហ្នឹងគេអត់ជឿលើគាត់ទេតែសារហេតុអីគេអត់ស្គាល់ថាអ៊ីនធឺណិតហ្នឹងស្អីគេផងហ្នឹងឃើញទេអញ្ចឹងពួកយើងឃើញនៅពេលដែលហោស៊ីនៅពេលហ្នឹងគឺយ៉ាប់តែសម្រាប់ចេកម៉ាបាទគាត់ទៅខ្ចីលុយធនាគារគាត់ធនាគារអត់ឲ្យដែរពួកធនាគារអត់ជឿលើអ៊ីនធឺណិតផងហ្នឹងអត់ដឹងថាស្អីគេអ៊ីនធឺណិតឃើញទេអញ្ចឹងហើយទៅពេលអញ្ចឹងបញ្ចុះបញ្ចោពីណាគេគឺពិបាកណាស់ប៉ុន្តែសម្រាប់ចេកម៉ាគឺអាពេលដែលមនុស្សផ្សេងទៀតអត់មានជំនឿលើមុខរបរដែលគាត់ចង់ធ្វើនឹងហើយដែលគាត់និយាយថាវាគឺជាមុខរបរល្អបំផុតបាទវាគឺជាមុខរបរល្អបំផុតតែគាត់ត្រូវតែធ្វើអញ្ចឹងអញ្ចឹងខ្ញុំយកគំរូផនចេញមកសម្រាប់មកបង្ហាញទៅដល់ពួកយើងនៅក្នុងការចាក់មុខរបរបាទគុំចេះតែទៅអ្វីដែលមនុស្សផ្សេងទៀតចង់ទៅបើកាលណាយើងទៅមួយគ្នាអញ្ចឹងដូចទៅដើមគ្នារីគ្នារស់អញ្ចឹងអញ្ចឹងអត់ទេត្រូវនាំគ្នាគិតដូចចេកម៉ាអញ្ចឹងគាត់ថាperson បើគេជឿ person បើគេជឿលើអ្វីដែលយើងជឿដែរណាគឺនៅពេលហ្នឹងគឺយើងគ្មានឱកាសជោគជ័យទេពួកអីគេនឹងដដើមយើងឃើញទេប៉ុន្តែ person បើគេអត់ជឿទេយើងនឹងមានឱកាសបាទប៉ុន្តែពួកយើងត្រូវចាំណានៅពេលដែលយើងរើសមុខរបរដែលមនុស្សច្រើនមែនទែនអត់ជឿណាអត់ជឿថាវាមានផ្លូវណានៅពេលហ្នឹងគឺយើងត្រូវតែជឿឲ្យបានខ្ពស់បាទអញ្ចឹងបើយើងជឿខ្សោយដែរហើយអ្នកផ្សេងអត់ជឿទេចាញ់រស់ស៊ីក៏ពិបាកជោគជ័យដែរអញ្ចឹងយើងត្រូវតែមានជំនឿលើមុខរបរដែលអ្នកផ្សេងអត់ជឿហ្នឹងណាឲ្យបាន 100% បាទនៅពេលហ្នឹងគឺយើងនឹងមានឱកាសជោគជ័យហើយពួកយើងមើលមិនមែនតែចេញមកទេសូម្បីតែ Steve Jobs ក៏គាត់គិតលើអាហ្នឹងដែរពួកយើងចាំឯ Apple មានយុទ្ធនាការ marketing ផងគាត់មួយគឺ think different ណាគឺគិតឲ្យ copy គេនេះអាការគិតក៏ copy គេហ្នឹងហើយតែធ្វើឲ្យផលិតផលយើងវាមានចំណុចពិសេស copy គេហើយអាហ្នឹងហើយដែលចេញមកយកមកធ្វើជាគំរូសម្រាប់គាត់រើសមុខរបរបាទប៉ុន្តែមនុស្សផ្សេងអត់ជឿលើអាជីវកម្មដែលចេញមកធ្វើទេប៉ុន្តែចេកម៉ាមានជំនឿលើអាជីវកម្មគាត់ 100% គាត់ជឿថានៅពេលដែលគាត់អាចជួយយុវជនឲ្យជោគជ័យពួកក្មេងៗឲ្យជោគជ័យអាចជួយអាជីវកម្មតូចតូចច្រើនមែនទែនបាទរាប់លានអាជីវកម្មនៅចិនឲ្យពួកគាត់ជោគជ័យបាទទោះបីជាបបាក់យ៉ាងណាក៏ដោយប្រសិនបើគាត់អាចធ្វើឲ្យជោគជ័យនោះអាជីវកម្មគាត់នឹងជោគជ័យនេះអានឹងគឺជាជំនឿមួយដែលអត់ងាករាយទេហើយវាជាការលើកទឹកចិត្តទៅដល់គាត់ដែរទៅដល់គាត់ដែរអញ្ចឹងអ្វីដែលពួកយើងនាំគ្នាត្រូវគិតនាំគ្នាត្រូវធ្វើនៅពេលដែលពួកយើងរើសមុខរបរណាខ្ញុំមានជាចំណុចខ្លីៗសម្រាប់ពួកយើងទី1គឺត្រូវតែរើសជំនឿឲ្យឃើញណាទៅមុននឹងរើសមុខរបរទៅរើសជំនឿលើមុខរបរនឹងឲ្យបាន 100% ហើយបើរើសជំនឿបានហើយហើយអ្នកជុំវិញយើងអត់គ្រប់ត្រមួយអាមុខរបរនឹងទេថាអាមុខរបរនឹងវាគ្មានផ្លូវទេបានន័យថាពួកយើងមានសំណាងហើយ
យើងរើសចង់មុខរបរធ្វើអានឹងដូចជាមកគាត់រើសអញ្ចឹងណាបាទហើយទី2កុំខ្វល់សម្ដីអ្នកដទៃច្រើនពេកត្រូវមានជំនឿលើខ្លួនឯងហើយត្រូវហ៊ានប្រឈមមួយការលំបាកហើយកុំខ្វល់នឹងសម្ដីអ្នកដទៃច្រើនពេកព្រោះអីមនុស្សជុំវិញយើងជុំកាលគាត់ថាវាគ្មានផ្លូវដោយសារជុំកាលគាត់ខ្សោយអញ្ចឹងណាឬក៏គាត់មិនមែនគាត់អត់មានក្តីសម័យដូចយើងហើយទៅពេលអញ្ចឹងទៅគាត់អាចទៅជាមនុស្សដែលលួងយើងឲ្យបោះបង់អាក្តីសម័យនឹងចោលបានអញ្ចឹងកុំខ្វល់សម្ដីអ្នកដទៃច្រើនពេកហើយធ្វើដូចចេកមកទៅតស៊ូឲ្យបានយូរជាមួយនឹងអាជីវកម្មហ្នឹងអញ្ចឹងតស៊ូពីណាគេនៅក្នុងការរកស៊ីពីណាគេដែលអាចរស់បានយូរជាងគេអ្នកហ្នឹងនឹងឈ្នះអាហ្នឹងវាគឺធាតពិតបាទអញ្ចឹងសម្រាប់ខ្ញុំប្រើយុទ្ធសាស្ត្រហ្នឹងបាទខ្ញុំត្រូវតែឈរបោះទីតាំងលើវិស័យមួយនឹងឲ្យបានយូរជាងគេបំផុតយូរកាន់តែយូរគឺយើងនឹងឈ្នះបាទដោយរត់ប៉ុណ្ណឹងអញ្ចឹងរត់ម៉ារ៉ាតុងអញ្ចឹងពីណាគេស៊ូជាងគេអ្នកនឹងនឹងទៅដល់គោលដៅរាប់គីឡូឃើញទេអញ្ចឹងពួកយើងមើលចេញមកមកមកគាត់បានចំណេញ10ឆ្នាំណា3ឆ្នាំអត់មានចំណូលណានៅក្នុងអាជីវកម្មគាត់ណាឃើញទេប៉ុន្តែគាត់មានចំនួន 100% ដោយសារពេលដែលគាត់ចាប់ដើមធ្វើការគឺមានអាជីវកម្មតូចៗជាច្រើនដែលទទួលប្រយោជន៍ពីគាត់ណាអញ្ចឹងបានញញុំចង់ស្រុកទៅវិញថាពួកយើងនាំគ្នារើសទៅមុខរបរណាដែលខ្លួនឯងពេញចិត្តមុខរបរណាដែលជាក្តីសម័យរបស់ខ្លួនឯងហើយរើសអាមុខរបរណាដែលមនុស្សឯទៀតនៅស្រុកខ្មែរហ្នឹងអត់ទាន់មានចំនួនលើវាទេណាឬអាហ្នឹងទៅហើយត្រូវតែរកជំនឿឲ្យឃើញលើអាមុខរបរដែលមនុស្សភាគច្រើនបំផុតអត់មានជំនឿដូចយើងខ្ញុំគិតថាពួកយើងនឹងជោគជ័យ